រឿងភូមិឌិរិឆានមុនពេលរឿងរ៉ាវចាប់ផ្ដើមសូមស្គាល់ដីដ៏សំខាន់មួយនៅភាគកណ្ដាលប្រទេសកម្ពុជាទីនេះជាខេត្តកំពង់ឆ្នាំងដីដ៏អំណោយផលជិតបឹងទន្លេសាបដែលធម្មជាតិនិងជីវិតប្រជាជនបានចងភ្ជាប់គ្នាយ៉ាងជិតស្និទ្ធពីវាលស្រែធំទូលាយដល់សិប្បកម្មឆ្នាំងដ៏ល្បីខេត្តនេះមានរឿងរ៉ាវច្រើនជាងអ្វីដែលអ្នកគិតនេះគឺជាការចាប់ផ្ដើមនៃវគ្គទី1វគ្គទី1ភូមិសាស្ត្រខេត្តកំពង់ឆ្នាំងសង្ខេបខេត្តកំពង់ឆ្នាំងជាខេត្តមួយស្ថិតនៅភាគកណ្ដាលនៃប្រទេសកម្ពុជាដែលមានទីតាំងភូមិសាស្ត្រសំខាន់ទាំងផ្នែកធម្មជាតិនិងផ្នែកយុទ្ធសាស្ត្រខេត្តនេះមានព្រំប្រទល់ជាប់ខេត្តកំពង់ធំខាងជើងខេត្តកណ្ដាលខាងកើតខេត្តកំពង់ស្ពឺខាងត្បូងនិងខេត្តពោធិ៍សាត់ខាងលិចដោយសារទីតាំងនេះខេត្តកំពង់ឆ្នាំងបានក្លាយជាតំបន់សំខាន់មួយសម្រាប់ការធ្វើដំណើរនិងការដឹកជញ្ជូនទំនិញរវាងតំបន់នានាភូមិសាស្ត្ររបស់ខេត្តមានលក្ខណៈចម្រុះដោយមានទាំងដីទំនាបវាលស្រែធំទូលាយនិងតំបន់ជិតបឹងទន្លេសាបបឹងទន្លេសាបជាប្រភពទឹកដ៏សំខាន់ដែលផ្ដល់អត្ថប្រយោជន៍យ៉ាងច្រើនដល់វិស័យកសិកម្មនិងនេសាទនៅរដូវវស្សាទឹកឡើងខ្ពស់បង្កើតដីល្បាប់មានជីជាតិសមស្របសម្រាប់ការដាំដុះស្រូវនិងដំណាំផ្សេងៗដោយសារធនធានធម្មជាតិដ៏អំណោយផលនេះប្រជាជនភាគច្រើនរស់នៅដោយការធ្វើស្រែចម្ការនិងនេសាទត្រីពឹងផ្អែកលើធម្មជាតិដើម្បីចិញ្ចឹមជីវិតខេត្តកំពង់ឆ្នាំងក៏ល្បីល្បាញដោយសិប្បកម្មផលិតផលដីឥដ្ឋិតជាពិសេសការធ្វើឆ្នាំងក្អមនិងភាជន៍ប្រើប្រាស់ផ្សេងៗដែលជាមូលដ្ឋានសេដ្ឋកិច្ចមួយរបស់ប្រជាជនមូលដ្ឋានក្រៅពីនេះការធ្វើពាណិជ្ជកម្មតាមផ្លូវទឹកក៏មានសារៈសំខាន់ផងដែរដោយអាចដឹកជញ្ជូនទំនិញទៅកាន់តំបន់ផ្សេងៗបានយ៉ាងងាយស្រួលសរុបមកខេត្តកំពង់ឆ្នាំងមានទីតាំងភូមិសាស្ត្រដែលអំណោយផលទាំងផ្នែកធម្មជាតិសេដ្ឋកិច្ចនិងការដឹកជញ្ជូនហើយបានក្លាយជាផ្នែកមួយដ៏សំខាន់ក្នុងការរស់នៅនិងការអភិវឌ្ឍរបស់ប្រទេសកម្ពុជាទាំងមូល។